សួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានវីដេអូខ្លីមួយដែលចង់ចែករំលែកបងប្អូនអរគ្នាអំពីរបៀបមើលទឹកថ្នាំឡានព្រោះនៅថ្ងៃនេះគឺខ្ញុំចង់ចែករំលែកតាមរបៀបមើលទឹកថ្នាំទ្វារទាំង4ហើយជាមួយនឹងប្រអប់ខាងក្រោមរបស់វាបងប្អូនអាចតាមដានជាមួយខ្ញុំអំពីរបៀបនៃការមើលទឹកថ្នាំឡានព្រោះសម្រាប់ទ្វារទាំង4ហើយជាមួយនឹងប្រអប់ខាងក្រោមរបស់វាជាងយើងមកមើលជាមួយខ្ញុំតើតើធ្វើម៉េចបានដល់តាឡាននឹងទឹកថ្នាំវីស៊ីនយ៉ាងម៉េចគេអញ្ចឹងការចែករំលែករបស់ខ្ញុំយើងបងប្អូនមើលជាមួយជំនាញខាងស្ដាំអញ្ចឹងដំបូងយើងអាចមើលទឹកគៀកអញ្ចឹងសម្រាប់ការមើលទឹកគៀកបងប្អូនត្រូវមើលជាមួយកាមេរ៉ាទឹកគៀកបើសិនមើលទឹកគៀកនេះវាប៉ះឬក៏វាបាញ់អញ្ចឹងគឺទឹកគៀកនេះគឺវាអត់មានក្រើមទេអញ្ចឹងបងប្អូនអាចមើលវិញយើងឆ្ងាយមកបន្តិចណាខ្ញុំប្រចាំមកជុំបងប្អូនមើលឃើញឃើញក្រើមក្រើមនេះគឺបញ្ជាក់ថាសុគិតនឹងគឺស៊ីណែជុំបងប្អូនមើលរហូតតែប្រអប់នឹងបងប្អូនមើលរហូតដល់មុខអញ្ចឹងគឺវាត្រូវក្រើមទាំងអស់តែម្ដងតែតិកនឹងគឺក្រើមប្រសិនបើតិកនឹងវារលោងដូចនៅលើនេះគឺបញ្ជាក់ថាអាប្រអប់ខាងក្រោមនឹងគឺបាញ់ហើយជាងគឺប៉ះឬក៏បាញ់ហើយជាងបន្តទៀតបងប្អូនចាប់ដើមមើលទ្វារជាងមើលទ្វារខាងស្ដាំទ្វារស្ដាំខាងមុខជាងបងប្អូនមើលកន្លែងដៃខ្ញុំចង្អុលនេះបងប្អូនមើលផ្ទៀងមើលបន្តិចបងប្អូននឹងឃើញមានរាងក្រើមដូចកាឡាក្រូចធំធំបន្តិចជាងបងប្អូនមើលមកប្រសិនបើបងប្អូនឃើញរាងក្រើមកាឡាក្រូចអញ្ចឹងគឺបញ្ជាក់ថាទ្វារនឹងគឺបាញ់បាញ់ថ្នាំទេប៉ុន្តែប្រសិនបើបងប្អូនមើលងាកមកលើបន្តិចបងប្អូនមើលទៅគឺខុសគ្នាសាច់នេះគឺមាត់រលោងតែម្ដងអញ្ចឹងគឺបញ្ជាក់ថាប្រសិនបើក្រោមនេះគឺវារលោងដូចអាលើមិញគឺបញ្ជាក់ថាទ្វារនឹងគឺបាញ់ហើយអញ្ចឹងទ្វារក្រោយដូចគ្នាដែរបងប្អូនមើលជាងបងប្អូនផ្ទៀងមើលបន្តិចទៅអញ្ចឹងខ្ញុំប្រចាំរៀងឆ្ងាយគឺបងប្អូនអាចមើលឃើញអញ្ចឹងឃើញរៀងក្រើមក្រើមនេះតែបងប្អូនមើលដេញមកលើមិញគឺរលោងយកអញ្ចឹងប្រសិនបើទ្វារនឹងវានៅក្រើមអញ្ចឹងនៅកន្លែងក្រូចអញ្ចឹងគឺបញ្ជាក់ថាទឹកថ្នាំឡានហ្នឹងគឺវានៅស៊ីតទេវាអត់បានបាញ់ទេហើយពិសេសទៀតបងប្អូនអាចមើលក្លោកពលិញបន្ថែមកន្លែងដៃទ្វារនេះប្រសិនបងប្អូនឃើញស្នាមប្រឡាក់ថ្នាំឬក៏បងប្អូនមើលកន្លែងនេះមើលកន្លែងពលិញនេះប្រសិនបងប្អូនឃើញមានស្នាមប្រឡាក់ថ្នាំហ្នឹងតបជាថាទ្វារនឹងបាញ់ណាស់អញ្ចឹងយើងមើលដូចគ្នាដែរទៅបងប្អូនផ្ទៀងមើលកន្លែងជោហ្នឹងណាជោកញ្ចក់ហ្នឹងណាប្រសិនបងប្អូនឃើញកន្លែងហ្នឹងគឺប្រឡាក់ថ្នាំឬក៏ដៃទ្វារនេះបងប្អូនឃើញប្រឡាក់ថ្នាំអញ្ចឹងគឺបញ្ជាក់ថាទ្វារទាំងពីរហ្នឹងគឺបាញ់ប៉ុន្តែសម្រាប់ឡាននេះគឺបាញ់ទេជាងមានតាំងពីប្រអប់ក្រមរហូតដល់លើហ្នឹងគឺនៅឡានហ្នឹងគឺថ្នាំផ្សេងទាំងអស់ខាងស្ដាំនិងទ្វារហើយអញ្ចឹងបងប្អូនអាចមើលខាងឆ្វេងទៅរបៀបនៃការមើលគឺមើលដូចតែខ្ញុំបង្ហាញបងប្អូនមិញអញ្ចឹងគឺបងប្អូនអាចមើលប្រអប់មុនមកអញ្ចឹងសម្រាប់ប្រអប់វាគឺវាត្រូវក្រើមខាងក្រោមហ្នឹងអញ្ចឹងបងប្អូនចាំផ្ទៀងមកបងប្អូនឃើញយ៉ាងក្រើមនេះកាឡាក្រូចមកហ្នឹងអញ្ចឹងបងប្អូនមើលវារហូតឲ្យដល់មុខទៅអញ្ចឹងគឺវាត្រូវក្រើមយ៉ាងនេះអស់ខាងក្រោមហ្នឹងត្រូវក្រើមកាឡាក្រូចទាំងអស់ប្រសិនមកបងប្អូនឃើញវាក្រើមកាឡាក្រូចទាំងអស់គឺបញ្ជាក់ថាទីក្រោមហ្នឹងគឺនៅស៊ីមមានតែប្រអប់ហ្នឹងគឺនៅស៊ីមគឺអត់បានបាញ់ទេអញ្ចឹងបងប្អូនមើលទៅខ្ញុំដាក់កាមេរ៉ាយឺតយឺតអញ្ចឹងបងប្អូនឃើញអាប្រអប់ក្រោមហ្នឹងគឺក្រើមដល់តោះបងប្អូនចាប់ផ្ដើមមើលទ្វារពីតឹងជាងមើលទ្វារខាងក្រោយរបស់វាមកបងប្អូនផ្ទៀងចាំផ្ទៀងជាមួយខ្ញុំបន្តិចមកជាងគឺបងប្អូននឹងឃើញស្នាមក្រើមមានក្រុមនេះខ្ញុំមើល
ខ្ញុំថតឲ្យស្រួលតិចបើបងប្អូនមើលផ្ទាល់ជាមួយឡានហ្មងស្រួលមើលទេគ្រាន់ខ្ញុំចែករំលែកអញ្ចឹងបណ្ដាយពេលដែលតាមកាមេរ៉ានេះអាចចាប់អត់ឃើញហើយតាមកាមេរ៉ាបងប្អូនត្រូវមើលអាហ្នឹងគឺត្រូវក្រើមតែបងងាកមកលើនេះមិញដូចខ្ញុំចែករំលែកខាងស្ដាំអញ្ចឹងគឺវាត្រូវរលោងចាប់ពីលើនេះអញ្ចឹងគឺបច្ចៈថាឡានហ្នឹងគឺនៅសិនហើយអញ្ចឹងអាទ្វារមុខនេះដូចគ្នានេះបងប្អូនផ្ទៀងទៅចាំងថ្ងៃមិនតិចទៅបងប្អូននឹងឃើញយ៉ាងក្រុមគឺវាត្រូវក្រើមទាំងអស់ដូចអាប្រអប់ដល់ប្រអប់ក្រោមនេះអាប្រអប់ក្រោមនេះវាក្រើមខ្លាំងជាងអញ្ចឹងបងប្អូនរៀងស្រួលមើលបន្តិចតែសម្រាប់ទ្វារគឺវាអត់សូវក្រើមហ្នឹងតែបងប្អូនអាចផ្ទៀងមើលឃើញដូចគ្នាហើយអញ្ចឹងយើងចាប់ដើមមើលទីទៅមើលដៃទ្វារដែលខ្ញុំចែករំលែកមិញហ្នឹងទីទៅមានស្នាមថ្នាំប្លាក់អត់ហើយជាមួយកន្លែងចូលខ្មៅខ្មៅលើកន្លែងកញ្ចក់នេះបងប្អូនមើលវាទៅរហូតទៅប្រសិនបើបងប្អូនឃើញស្នាមប្រឡាក់ហ្នឹងគឺបច្ចៈថាឡានគឺបាញ់ទ្វារហ្នឹងហិចក្រោយនេះបងប្អូនមើលទៀតទៅដូចគ្នាដែរអញ្ចឹងយើងផ្ទៀងមើលមកហើយជាមួយដៃទ្វារយើងទៀតទៅបងប្អូនបាទយើងមើលមកអញ្ចឹងប្រសិនបើថាឡានហ្នឹងគឺថ្នាំលើនេះនៅរលោងមិនមានប្រឡាក់ថ្នាំទេហើយអង្ក្រោមក្រើមអញ្ចឹងគឺបច្ចៈថាឡានហ្នឹងគឺទឹកថ្នាំវានៅស៊ីនហើយសម្រាប់ឡាននេះគឺទ្វារទាំង4គឺនៅស៊ីនអស់អបគណសិនអូខេអរគុណច្រើនសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំបងប្អូនជួយ Subscribe បងទៅបងប្អូននឹងទទួលបានវីដេឡានថ្មីៗទៀតដែលខ្ញុំចែករំលែកអរគុណច្រើន